ហ្នឹងហើយឥឡូវបត់នាងបុកស្រូវយើងសន្មតថាចប់ហើយប៉ុន្តែឥឡូវខ្ញុំបញ្យល់បងប្អូនពីរបៀបនៃយើងលេងផ្នែកទី1ពីសាយើងឆ្លងចូលផ្នែកទី2ពីសាហើយយើងបកមកយកពីដើមបត់វិញអញ្ចឹងណាដើម្បីយើងលេងវិលជុំឲ្យបាន2 3សាហើយវាអត់ខុសគ្នានឹងបត់មុនមុនទេបើបងប្អូនមករៀនបត់មុនមុនវីដេអូមុនវានឹងស្រួលណាតែឥឡូវយើងចាប់ដើមបងអស់គ្នាហើយវាមានមិនតិចខុសនៅអាកតុយដោយបត់មុនអញ្ចឹងនៅពេលដែលយើងតម្លាក់បញ្ចប់យើងអត់ថាទៀតទេណាប៉ុន្តែខ្ញុំនឹងបញ្យល់អានេះទៀតដើម្បីខ្លៃលោកបងប្អូនគាត់ចាប់ដើមរៀនវីដេអូនេះមេរៀននេះបត់នេះទៅគាត់អត់បានដឹងវាមុនតោះអញ្ចឹងយើងចាប់ដើមបងអស់គ្នាមួយមួយទាំងអស់គ្នាមើលសិនក៏បានឬក៏បងប្អូនចាំស្ទាត់ហើយយល់ហើយលេងតែទាំងអស់គ្នាតែម្ដងក៏បានដែរតោះជីវិតមួយមួយ1 2 3យកសំទោសចប់មក3ដងទៀតណៃទីទី2ដងទៀតអោះថាពីដើមបត់ណាទី2ហើយទី2ដងទៀតចប់ហ្នឹងហើយនៅពេលដែលយើងបញ្ចប់យើងអត់ថែមថាវាទៀតទេអត់ថានេះយើងចប់មកយើងត្រីវាចឹងតែម្ដងណាដោយសារតកាលណាយើងតថែមយើងថាទៀតវាស្មើនឹងយើងហ្នឹងរៀបចំចង់លេងភាសាទៀតទៅដើមភាសាទៀតតែយើងតម្លាក់ចឹងមកយើងថាចឹងហើយយើងអត់ថាចប់នៅពេលដែលបញ្ចប់អញ្ចឹងបត់នេះយើងសន្មតចប់ហើយហើយចឹងដូចខ្ញុំបញ្យល់ចឹងយើងសាទី1យើងចប់យើងថាយទៅដើម្បីយកដើមបត់មកទៀតយើងជុំលេង2 3សា4សា5សាស្រេចតែយើងលេងប៉ុន្តែនៅពេលដែលយើងចង់បញ្ចប់យើងកុំថាទៀតយើងតម្លាក់ត្រីវាចោលអញ្ចឹងណាតោះឥឡូវយើងទៅមកសាទៀតទាំងអស់គ្នាមិញខ្ញុំលេងបង្ហាញណាឲ្យបងប្អូនយល់ឥឡូវបើយល់ហើយយើងលេងទាំងអស់គ្នាហើយយើងលេងឲ្យលឿនបន្តិចក៏បានដែរយើងលេងឲ្យត្រូវល្បឿនលឿនបន្តិចណាណោះន័យថាបទយើងនេះចប់ហើយហើយអរគុណអរគុណបងប្អូនយើងដែលតែងតែគាំទ្ររាល់ការបង្រៀនឧបករណ៍បុរាណខ្មែរតាមរយៈបណ្ដាញសង្គម Facebook Page ក៏ដូចជា YouTube អីចឹងទៅតាមរយៈ Page AMS Media Service នេះ
ហើយជាចុងក្រោយខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៃកាយវិការឬក៏ពាក្យពេញសំរុំដែលខ្ញុំបរៀនទៅមានការលើសលួសខ្វះខាតអីសូមអធិស្ឋានផងហើយនឹងហើយជួយតាមដាននិងរៀនបន្តទៀតនៅវគ្គក្រោយប្រហែលជាខ្ញុំលើកយកបទប្របីនេះយកមកបរៀនគឺបទផាយបទហោមរោងឲ្យបងប្អូនបានរៀនបទប្របីនេះម្ដងសូមអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយទៀត